admin ធ្ល uhm ាប់ការពីមុនមកនោះគឺធ្លាប់ញ៉ាំអាខចងខ្មែរយើងការពីមុនអាខចងពងពោះសបងប្អូនអាខចងពងពោះសគឺឆ្ងាញ់មែនតើហើយញ៉ាំទៅគឺអត់មានបញ្ហាអីទេបងប្អូនហើយតែពេលឥឡូវនេះគឺអត់សូវសបោទេអាខចងពងពោះសដល់សាពិកាត់កាត់អស់ហើយជាមួយអាខចងគេហៅថាខចងថៃខចងយួនខចងវៀតណាមមែនទេបងប្អូនសុស្តីបងប្អូនអោកគ្នាថ្ងៃនេះ admin បានមកលេងនៅបឹងធម្មជាតិមិគលនៃនៅខេត្តកំពង់ស្ពឺបងប្អូន ហើយបងនឹងពិតជាសោះស្អាតហើយមែនតើនេះសាតើវានៅជាប់ភ្នំហ៎បងប្អូនយើងបងប្អូនឯងមើលឃើញថាវាមានភ្នំជាប់នៅក្បែរហ្នឹងអញ្ចឹងណាហើយថ្ងៃដែលមានតើហ្នឹងគឺអត់មានមនុស្សទេបងប្អូននៅសាតែអេដមីនទៅចំថ្ងៃដែលគេអត់សម្រាកអញ្ចឹងអ្នកនៅកន្លែងហ្នឹងគាត់ថាពាក្យច្រើនអ្នកដែលមកគឺមកថ្ងៃអាទិត្យគេមកបោះតង់គេមកសុត្រីអញ្ចឹងណាបងប្អូនអញ្ចឹងហើយបន្ទាប់ពីមើលស្ថានភាពនិងបាយកាសនៅតំបន់នឹងរួចហើយអេដមីនក៏នាំគ្នាជីកទុកលែងណាបងប្អូន ហើយនៅកន្លែងដែល admin ចន់គឺមានទុកតែមួយបងប្អូនតែប៉ាប់ទៅវាមានទុកច្រើនតែវានៅមកខាងទៀតអញ្ចឹងហើយទាក៏មានទានឹងកងានឲ្យយើងជីដែរអាកងានជ োয়া ទាជ োয়া ណាបងប្អូនបើបងប្អូនផ្លប់ស្គល់ហើយយើងអាចធាក់វាទៅវាជីអញ្ចឹងណាវាដាក់ទៅមុខអញ្ចឹងណាដាក់ទៅមុខវាហែលទៅមុខអញ្ចឹងណាបងប្អូនអញ្ចឹងយើងក៏នាំគ្នាធ្វើការផ្លាស់បដូរគ្នាជីអញ្ចឹងណា អឺតំបងនេះគឺដៃគូប្អូនគាត់ជិះមុនអញ្ចឹងទៅបន្ទាប់មកបានគាត់មកជួយចែវអេដមីនដើម្បីធ្វើទេទិភាពនៅតាមក្នុងស្ទឹងហ្នឹងអញ្ចឹងណាបងប្អូនហើយអានេះគឺយើងជិះជិះជិះចែវចែវទៅក៏អត់ភ្លេចខ្លួនក៏ដល់ទៅដល់កដាលអញ្ចឹងណាហើយតែពេលទៅដល់កដាលក៏ឃើញផលិតច្រើនមែនទែនអញ្ចឹងពួកយើងក៏នាំគ្នាដកផលិតហ្នឹងយកមក slot នៅផ្ទះទៅបងប្អូនឥឡូវសាផលិតវាច្រើនពេកហើយល្អល្អអញ្ចឹងហើយវាវែងដែរឫសាវានៅឡើងទឹកជ្រៅហ៎ ហើយនៅពេលដែលយើងចែវត្រឡប់មកវិញហ្នឹងក៏វាជិតដល់អាត្រោយមកខាងរបៀបហ្នឹងក៏បងខាងក្រោយទុបម្នាក់ហ្នឹងក៏ថាអូគាត់ឃើញគាត់ចោះទៅគាត់ឃើញកូនមន់ទឹកអាកូនមន់ទឹកវាតេស្នៅយ៉ាងទៅរอចាប់ហីតែចាប់អត់បានអញ្ចឹងបងប្អូនហើយក៏ប្រឡែងទៅតែបិទថាចាប់ចង់មើលទេមិនមែនចាប់យកធ្វើអីទេវាស្អាតវាទូចទេហើយវាដូចត្រីយ៉ាងហែលឹបផ្លឹបចូលមាត់ឃើញទេបងប្អូន ហើយ admin ក៏ថតអត់តន់ដែរស្អីយើងមានលឿនពេកអញ្ចឹងទៅថតចាប់រូបភាពកូនមុនទឹកអត់ឃើញទេបងប្អូនហើយបន្ទាប់ពីយើងបានជិះទូកបានរីឡាក់បានមកសបកហើយក៏យើងនាំគ្នាទៅឡប់មកមកកន្លែងវិញអញ្ចឹងណាតែពេលមកដល់កន្លែងវិញហងម្ចាស់កន្លែងហ្នឹងគាត់ប្រាប់ថាគាត់មានខ ճ ងស្រែដោយសារអ្នកភូមិនៅហ្នឹងគេយកមកលក់ឲ្យគាត់អញ្ចឹងបងប្អូនហើយខ ճ ងហ្នឹងគឺខ ճ ងស្រែមែនវាវាល្អមែនទែនសាច់សម្រាប់ពណ៌ហើយនឹងសាច់វាក៏ល្អដែរបងប្អូន ហើយបាទអេដមីនហ៊ាននិយាយអញ្ចឹងគឺដោយសារតែអឺអេដមីនធ្លាប់ការពិមុនមកនោះគឺធ្លាប់ញ៉ាំអាខចងខ្មែរយើងការពិមុនអាខចងពពកសបងបងអាខចងពពកសគឺឆ្ងាញ់មែនទែនហើយញ៉ាំទៅគឺអត់មានបញ្ហាអីទេបងបងហើយតែពេលដល់ឡូវនេះគឺអត់សូវសបោទេអាខចងពពកសដោយសារពិកាត់កាត់អស់ហើយចំពោះអាខចងគេហៅថាខចងថៃខចងយួនខចងវៀតណាមមិននោះបងបងវាអាខចងពពកកាឈុកអូ ចាំតើ admin តាំងពេលណាមមក admin សូវហ៊ានញ៉ាំទេដោយសារតែឮគេថាឲ្យញ៉ាំទៅរាកញ៉ាំទៅចុកពោះអញ្ចឹងអញ្ចឹងឲ្យហ៊ានញ៉ាំទេតែតែពេលខ្យងនេះគឺ admin ហ៊ានញ៉ាំដោយសារតែមើលទៅដឹងតែខ្យងខ្មែរមកដល់សម្បីមើលពណ៌វាមើលសាច់វាអញ្ចឹងទៅយើងដឹងហ្មងហើយនេះបង admin យើងមិនណាត់ទៀតគាត់ចាប់ដាក់ធ្វើការអាំងខ្យងនោះបងប្អូនដោយសារយើងមានចក្រានគេសម្រាប់អាំងណាហើយ តបតមកយើងមានតៃទឹកត្រីកកកងយើងអាំងខ ճ ងជាមួយនឹងទឹកត្រីកកកងទៅពេលដែលវាអាំងទៅវាក្តៅទៅវាមាត់របស់វាសបម៉ាត់របស់វាហ្នឹងវារបาะទៅយើងអាចដាក់ទឹកត្រីកកកងចូលបានបងប្អូននិយាយទៅពេលដែលវាដាក់ទៅកាន់តែក្តៅកាន់តែក្រៀមទៅគឺឆ្ងុយមែនទេបងប្អូនឆ្ងុយឆ្ងាញ់មែនទេទ្រាំអត់បានទេនិយាយថាអ្នកដែលខានញ៉ាំខ ճ ងហ្នឹងយូរដឹងហើយដាក់ជាមួយទឹកត្រីកកកងនេះទៀតអាំងវាឲ្យក្រៀមក្រៀមហ្នឹងគឺឆ្ងុយមែនទេ ហ <mí> ើយខ្សោន <má> ឹងអាំងទៅមិនមែនស្ងួតទាំងអស់ទេបងវាស្ងួតតែក្បាលតែប៉ុន្តែក្នុងខ្លួនវាក្នុងខាងក្នុងគូតវានឹងមានសតទឹកច្រើនមែនទែនញ៉ាំទៅជាតិមែនទែនបងបို့អេដមីនឃើញតានេះសាច់ហ្នឹងគឺឆ្ងាញ់មែនទែនសាច់ខ្សੌងហីបតទៅយើងអាំងមកសតទុះមកក៏វាឆ្អិនទៅនេះគឺគាត់ចាប់ដើមភ្លក់អីបងបងគឺថាឆ្ងាញ់ឆ្ងាញ់ហ្មងជាមួយឆ្ងាញ់អស់ចាជាតិមិនមែនជាតិអស់ជាតិបងបងអូខេបងបងអ ថ្ងៃនេះគឺមានវីដេអូតែប៉ុណ្ណឹងទេបងប្អូនគឺថ្ងៃនេះគ្រាន់តែចង់បង្ហាញវីដេអូ kleim មួយដែលយើងទៅកំសាន្តនៅបឹងអញ្ចឹងបងប្អូនដោយសារវិទ្យាសាស្ត្រស្អាតក៏ចង់បង្ហាញបងប្អូនឲ្យមានអារម្មណ៍សោះថ្លាជាមួយគ្នាហើយក៏ដូចជាការបង្ហាញញ៉ាំខ ջ ោងផងដែរបងប្អូនអរគុណបងប្អូនដែលសម្រាប់ការទស្សនាបងប្អូនកុំភ្លេចចុច follow ម្នាក់មួយផងបងប្អូន